បាទជំរាបសួរបងកបិតបងរួយបងនេះប្រភេទដងឈើធ្នង់ចកំស្ពាន់ដាក់តម្រូវដែលបងចង់បានហើយនេះរួចហើយបងស្រោមបងបាទសួស្តីបងវ៉ាន់បងបងប្រុសនៅខាងទីរំខែកកកងបងវ៉ាន់បងរួយបងបាទបងនេះខ្ញុំខកចាក់ស្រែងជូនបងដងធ្វើអំពីឈើធ្នង។អរគុណច្រើនបង។